相思谁人忆，我道人间多少苦楚，生死无心。你这只傻傻的狐狸精，今生来世只为情。狐狸精，狐狸仙，千年修行万年间，火红呀，露出呀，霸气呀是无双，霸气呀是无双，是。มามพักเติมมันห่างแอมสลบสลายแต่เจ้าไปประกวดนั่นเองเจ้าจันนะนั่นเองนั่นเองเอ้ยจับไม่ลังมาลังเอ้ยสุดแต่เนี่ยข่อยจัดขยำมันบานข่อยจัดเต้ขยำสบายจัดนะเฮ้ยนั่นเองอ่ะพักมินรู้กูมินทุกช่อมไอ้นั่นเองใช้สมาร์ทช่อมไอ้จ่องจุ่มกูจุ่มตามจัดช่อถ้ามันนกปิบักนะเชียบใบซ้ายก็ปิบักไหมเอ้ยยาทว่าเชียบมันนกใบซ้ายรถไตปิบักเต่าเตี้ยนี่สมสนับปันเต้การประกวดกู้กับหนูขนมสมจัดจับประดามให้ปันเต้เนี่ยโจลรวมประกวดเมียนใต้ประใบเนี่ยเต้ตะไคร่ใส่ยุบนี่เนี่ยต้องออกเนี่ยมาหางสระตะไคร่ใส่นี่เสาะแต่มาซุบเป็นยืนมวยนี่ช้ำกระถาตะไคร่ใส่เป็นเจ้าเมาถาถวยยังไม่เทือกปุ้ยจึงอาจมีสัตว์โจรวมประกวดบ้านเบอร์ด้อยเบอร์น้อยปนไตไปกับพี่มินกรุบให้กรุบตกได้แน่บำราบ้านยกสร้าละอ้อแต่ดะอ้อยประใบแน่ดำบงได้พักอมมนกี้ช่อมหนึ่งเรือยกปุ๊กเกทเฟอร์จีไปกับพี่ประกุนมันยุติทว่าที่บ่ได้มันยุติทว่าที่บ่ได้มันยุติทว่าที่กูจะปราบตังพี่ดำบงเท่าไหร่กูจะปราบพี่ดำบงก็ดังตึกมอนห้างนี้ช่อมจีแน่บ้านและขันช่อมจีแน่กำนันบ้านแน่น่ามันสกจัดโจลมาแน่นิ่งแน่นิ่งแน่นิ่งเตยเชื่อเรือไฮฉับตามเชื่อเรือไอ้กี้เตยหนึ่งดังไฮเมียนสราเต้เมียนสราหล่อให้มองฮะหล่อน้องขยันแต่ผักสราพยายามเต้นนะพยายามเต้นจังผักสราพยายามข
ខ្ញុំចង់ផឹកស្រាស្មានមិនដល់ថាបេក្ខភាពដំបូងគឺជានារីសោះណែនាំខ្លួនឲ្យអ្នកទាំងអស់គ្នាស្គាល់បន្តិចទៅឈ្មោះអីដែរមកពីណាពេលនេះរៀបការហើយឬនៅរៀបការពួកយើងបែកគ្នាទៅហេតុអីទេជាហោះមានផ្ទៃពោះជាមួយបងគ្រីខ្ញុំធ្វើអីខ្ញុំចង់ផឹកស្រានាំនាងចុះទៅបាទខ្ញុំចង់ផឹកស្រាផឹកស្រាមកផឹកស្រាបេក្ខភាពទាំង8បានបញ្ចេញទឹកដៃរួចហើយប៉ុន្តែសូមវិញ្ញាណនេះគ្មានប្រតិកម្មអីទេដូច្នេះការប្រកួតលើកនេះគ្មានអ្នកឈ្នះទេត្រូវបញ្ចប់ត្រឹមនេះខ្ញុំមិនយល់ស្របទេបាទខ្ញុំយល់ស្របទេខ្ញុំស្របដែរខ្ញុំយល់ស្របដែរខ្ញុំមិនយល់ស្របទេប្រកាសជាល្អជាងនេះចាប់សិនតកែស្រីអាយុតិតតែ800ឆ្នាំមកក៏ឆាប់បង្វែងម្ល៉េះខ្ញុំមិនតាន់បានឡើងគូផងអ្នកនាងស្វាងស្រាហើយមែនទេអញ្ចឹងឆាប់ឡើងមកទីនេះមកដល់ថាសុំមួយនេះទីបំផុតធ្លាក់ក្នុងដៃអ្នកនាងសានិយាយព្រះផ្ដាឆាប់ទៅដល់ទៅនិយាយព្រះផ្ដាកុំនិយាយច្រើនទៅដល់ដល់សុំមួយបងសុំមួយបងឆាប់ឡើងអត់ឆាប់ឡើងអត់ទៅជួយច្រើនមានបីសាអត់ទៅមកអត់ទៅមកហើយនេះទៅដល់មកអ្នកនាងចាប់ទៅដល់នាងមិនសុំរឹងចាប់ទៅដល់ដល់ទៅអ្នកនាងHey!
ាសាប់ខំតែភ័យស្ទើរតែស្លាប់ភ័យសឹងស្លាប់ណែនាងម្ចាស់ភ្ញាក់ហើយហ៎លោកលោកជាអ្នកណាខ្ញុំមិនមែនជាមនុស្សទេមិនមែនមនុស្សចឹងលោកជាខ្មោចអីទេខ្ញុំជាកញ្ជ្រឹងទេពដែលអ្នកនាងគូសចេញមកកញ្ជ្រឹងទេពមែនហើយនាងសំធ្វើជាម្ចាស់ពួកយើងដែរលោកជាអ្នកណាក្រនបាអីយ៉ាមើលតែលោករូបរាងសង្ហាក្រនបាហាអបិសាចបិសាចលោកលោកលោកចង់ធ្វើអីអេជិនជប់លេងតើឯងបំភ័យអ្នកនាងម្ចាស់ហើយអេកញ្ជ្រឹងទេពកញ្ជ្រឹងទេពទាំងពីរខ្ញុំគ្រាន់តែជាក្មេងស្រីដែលគួរអាណិតគ្មានពុកគ្មានម៉ែមិត្តប្រុសក៏រត់តាមមិត្តសម្លាញ់ទៀតសុំអ្នកទាំងពីរដល់លេងខ្ញុំទៅដល់លេងខ្ញុំទៅអ្នកនាងម្ចាស់កុំខឹងអេជិនអីពីមុនគេជាស្ដេចភ្នំទៀបចរិតគេរាងកាយបន្តិចការពិតគេជាមនុស្សល្អទេអ្នកទាំងពីរតើចេញមកពីណាទៅនៅចាំរឿងកាលឡើងកាពីជប់មិញទេបងគុណលេចទឹកហើយឯងដឹងដែរទេមើលឯងចុះមួយថ្ងៃមួយថ្ងៃឃើញតែផឹកស្រាឆ្លួផ្ទះខែនេះបើសិនជាឯងមិនបងទេឆាប់រើចេញទៅប៉ុន្តែផ្ទះនេះគឺម៉ែຕົកឲ្យខ្ញុំទេមកដល់ហើយហែងមកដល់ហើយឯងមួយណាយើងធ្លាប់ប្រាប់ឯងយូរមកហើយបងស្រីយើងគ្រាន់តែជាម្ដាយចិញ្ចឹមឯងហើយនឹងនៅផ្ទះយើងគ្មានជាប់សាច់ឈាមនឹងគ្នាទេពូពូនិយាយផ្ដេសផ្ដាសយើងនិយាយផ្ដេសផ្ដាសចឹងសៀវជីងនាងស្ដាប់ឲ្យច្បាស់ណាគ្រប់តែនៅក្នុងដៃខ្ញុំថ្ងៃស្អែកបើសិនជាគ្មានលុយបងថ្លៃផ្ទះយល់អោឆាប់ចេញទៅមិនទៅក៏ត្រូវតែទៅដែរអេអេណែម៉ែបានប្រាប់ខ្ញុំថាឲ្យខ្ញុំរស់នៅទីនេះThank you.
ូបមួយនោះចាពេលនេះសម្រូបនោះនៃណាទេគឺនៅកន្លែងទីធ្លាខាងក្រោយជើងអឺមិនក៏ខ្ញុំអត់ជើងឯណាជើងខ្ញុំនេះពួកលោកប៉ាត់ជាកញ្ច្រោងទាំង3នៅក្នុងសំរូបនោះមែនទីមែនហើយដាំឡៃពូជើងត្រូវឃុំនៅក្នុងជួអមតៈប៉ុន្តែជុំវិញនេះម្ចាស់ស្រីបានឃុំពូជើងនៅក្នុងសំវិញ្ញាណនេះស្របពេលដែលពូជើងមានសេរីភាពពូជើងក៏ធ្វើកិច្ចសន្យាជាមួយគ្នាជួអមតៈសំវិញ្ញាណកិច្ចសន្យាមែនហើយជួអមតៈនោះគឺជាអាវុធរបស់លោកអ៊ូចៅពូជើងទាំង3នាក់សុទ្ធតែត្រូវគាត់មកក្រាបបានគឺសំវិញ្ញាណមួយនេះហើយដែលលោកម្ចាស់ឆ្នៃយប់មិញវាជាវត្ថុទិព្វបិសាចទី1នៅលើលោកនេះគ្មានបិសាចណាមួយអាចរត់ចេញពីវាបានឡើយបើបិសាចត្រូវឃុំហើយនោះគឺមិនអាចរត់ចេញបានទេគឺត្រូវចោះកិច្ចសន្យាជាមួយនឹងម្ចាស់វាចាប់ពីពេលនេះតទៅពូជើងនឹងបម្រើម្ចាស់ស្រី10ឆ្នាំក្រោយកិច្ចសន្យានឹងត្រូវរំសាយអេឆាប់ឆាប់ឆាប់សិនសំពេលសំពេលតិចខ្ញុំដូចជាខ្ញុំសូមប្រាប់ទៅហើយណាបញ្ញារំសាយកិច្ចសន្យារបស់ពួកយើងឥឡូវនេះភ្លាមទៅមិនដូច្នេះទេពួកយើងកំរើកតាមមករៀមបន្តិចជីវិតនាងនឹងអស់មិនខានប៉ុន្តែខ្ញុំមិនដឹងថារំសាយកិច្ចសន្យាយ៉ាងម៉េចទេនាងមិនដឹងថារំសាយយ៉ាងម៉េចកិច្ចសន្យានាងគឺជាអ្នកធ្វើឡើងមិនក៏នាងមិនដឹងយប់មិញខ្ញុំផឹកច្រើនណាស់ពេលនេះខួរក្បាលខ្ញុំមិនទាន់ស្លាប់ទេអញ្ចឹងខ្ញុំជួយដាស់តឿននាងឲ្យស្វាងចុះនាងធ្វើស្អីនាងលែងខ្ញុំទៅជប់លែងទៀតទៅបងប៉ៃសឹងខ្ញុំពេលនេះខ្ញុំឃ្លានខ្លាំងណាឆ្លាតបន្តិចទៀតខ្ញុំធ្វើនំឲ្យញ៉ាំឡោណែបងប៉ៃសឹងឡោជាងគេណែខ្ញុំនៅជាប់ចំណងនៅឡើយទេម្ចាស់ស្រីជួយជឿនផងទៅគេមិនធ្វើបាបម្ចាស់ស្រីទេអញ្ចឹងតាខ្ញុំជួយគេយ៉ាងម៉េចម្ចាស់ស្រីជាម្ចាស់របស់សុំវិញ្ញាណគ្រាន់តែបញ្ជាទៅគឺបានហើយអើឲ្យខ្ញុំចេញបញ្ជាអើខ្ញុំចេញបញ្ជាយ៉ាងម៉េចទៅនិយាយតាមធម្មតាទៅអើបានណែណាអ្នកមកយកសុំវិញ្ញាណមកយកសុំវិញ្ញាណយកដល់របៀបណាឲ្យតាំងសម្រាប់ម្ចាស់វានៅពេលនេះខ្ញុំនឹងខ្លាចជាម្ចាស់ថ្មីរបស់សុំវិញ្ញាណហើយអញ្ចឹងមើលសិនថានេះមានសមត្ថភាពដែរទេHey!
្លាំងជញ្ជ្រងទេពមានតែប៉ុណ្្នឹងទេហ៎ខ្ញុំទៀបដល់លេងកម្លាំងមិនគ្រប់ក៏មិនប្រាតែមិនស្និទ្ធសម្រាប់នាងបានបាត់ទៅហើយឆាប់លេងខ្ញុំទៅយ៉ាងម៉េចដែរពួកលោកកុំចង់ប្រឆាំងអីដំណឹងក្មេងស្រីធម្មតាយកបានសុំវិញ្ញាណបានផ្សព្វផ្សាយពេញនគរហើយថ្ងៃក្រោយពួកលោកច្បាស់ជារស់មិនបានស្រួលមើលថែខ្លួនឲ្យបានល្អសិនទៅអ៊ីជិនដែរឯម្ដេចទេម្ដេចទេពិតជាមិនអីមែននេះអត់ប្រយោជន៍អ៊ីជិនឡើងទៅលើឈ្មោះខ្ញុំទៅខ្ញុំរំរបួលឲ្យមិនបាច់ទេបងប៉ៃសឹងពេលណាទើបអាចញ៉ាំបាយបានទៅខ្ញុំឃ្លានណាស់បើនៅតែមិនញ៉ាំទៀតខ្ញុំឃ្លានស្លាប់ហើយចាំមកផ្លេតទៅបានជិះមកទៅហើយចាំបាច់ពួនធ្វើអីឆាប់ចេញមកជាស្អីទៅទាំងអស់នេះថាជាស្អីគេសុំវិញ្ញាណគឺជាវត្ថុទិព្វវាអាចឃុំវិសាទាំងអស់នៅក្រៅមេឃបានរឿងនេះតែទៀមស្រាជប់មិញយកបានសុំវិញ្ញាណបានផ្សព្វផ្សាយពីពេញឋានទាំង3ទៅហើយពូវិសាទជាបិសាចមករកសុំវិញ្ញាណខ្ញុំឡើងត្រូវការសុំវិញ្ញាណហើយឲ្យពូវិទៅវិញទៅបើពូវិសាទទាំងអស់នេះជួបបានសុំវិញ្ញាណពូវិនឹងប្រើសមត្ថភាពគ្រប់គ្រងបិសាចទាំងអស់នៅលើលោកហើយនឹងធ្វើរឿងអាក្រក់ខ្ញុំមករារឿងចឹងកាលឡើងបានទេអឺសេវហើយលោកឆាប់ទៅជួយដែរទៅខ្ញុំឃ្លានណាស់គ្មានកម្លាំងសំបីតែបន្តិចទេនេះលោកមកខ្លាំងជាឆ្កាទៅហើយណាយចុះមានសុំវិញ្ញាណទៅហើយសៀវហើយមិនអាចតំណាបានទេម្ចាស់ស្រីតោះមកទៀតគឺពឹងលើម្ចាស់ស្រីហើយខ្ញុំលោកលេងសាយស្អីហ្នឹងពេលនេះពូជើងកំពុងតែមានគ្រោះថ្នាក់បិសាទទាំងអស់នឹងភ័យខ្លាចព្រោះសុំវិញ្ញាណនឹងលោកម្ចាស់នៅទីនេះទើបមិនហ៊ានចាត់ការលោកម្ចាស់ធ្វើតាមខ្ញុំទេពូបិសាទទាំងអស់នេះដឹងថាលោកម្ចាស់មិនចេះប្រើប្រកាសជាវិវរជាមិនខានទេអើបានស្រីបិដាអត់ដួតចេះប្រើសុំវិញ្ញាណទេបងប្អូនយើងសម្រុកចូលសូតាមខ្ញុំសុំវិញ្ញាណគុំបិសាទព្រមទៅបិសាទសូទៅសុំវិញ្ញាណខំឲ្យសាច់ភ្លាមទៅម្ចាស់ស្រីខុំមកហើយត្រៃខ្ញុំខំហីប៉ិតមែននេះប៉ិតមែនហើយធ្វើបានល្អណាស់
លោកម្ចាស់មកហើយហ៎អេខ្ញុំថាពលលោកទាំង3ដែលតាមខ្ញុំបែបនេះតាមានកោបំណងអីទៅពីចប់កិច្ចសន្យាជាមួយនឹងសុមិញ្ញិនពូជឹងលែងពាក់ព័ន្ធគ្នាទៀតហើយគឺបំណងពូជឹងគឺបំរើម្ចាស់ស្រីសម្រេចបំណងប្រាថ្នាម្ចាស់សូមឲ្យម្ចាស់ស្រីសុបាយចិត្តសពលភាពកិច្ចសន្យារយៈពេល10ឆ្នាំ10ឆ្នាំក្រោយកិច្ចសន្យានឹងចប់ប៉ុន្តែហេតុអីពួកលោកមកចាប់កិច្ចសន្យាជាមួយខ្ញុំហេតុអីពួកយើងជាប់កិច្ចសន្យាជាមួយនាងនាងនេះសោកអីខ្ញុំជាប់ឃុំនៅក្នុងជួរអមតៈអស់99ឆ្នាំ364ថ្ងៃសល់តែមួយថ្ងៃទៀតខ្ញុំមានសេរីភាពវិញហើយពេលនេះល្អហើយត្រូវនាងដោះលែងមុនមួយថ្ងៃគឺត្រូវមកជាប់នៅក្នុងសុំវិញ្ញាណនេះទៀតមិនត្រឹមតែជាប់ឃុំ10ឆ្នាំគឺត្រូវមកបំរើនាងទៀតស្មានថាយើងចង់ណាស់ទៅមែនទេអូអីយិនពេលណាទៅកែចរិតឆេះឆាយនេះបានចាហេតុអីបានជាពួកលោកត្រូវជាប់ឃុំក្នុងជួរអមតៈខ្ញុំក៏មិនដែរឮឯនិជិរឿងនេះដែរខ្ញុំធ្លាប់បានការចងចាំចាំអត់បានទេរឿងកន្លងហួសទៅហើយមិនចាំបាយរំលឹកទេអឺសុំទៅផងមិនអីទេការពិតវាជានិស័យនិស័យចង់ឲ្យពូជើងជប់គ្នាឬក៏ថាពូជើងស្ពីបាបកម្មច្រើនទៅជាប់ខ្លួនត្រូវការម្ចាស់ស្រីមកជួយស្រាយហេត្រូវឲ្យម្ចាស់ស្រីមានបំណងអីដែរមិនធន់សម្រាប់ទីនិយាយមកចុះឲ្យតែពូជើងអាចធ្វើបានពូជើងនឹងធ្វើពិតជាអាចជួយសម្រាប់បំណងប្រាថ្នាខ្ញុំមែននេះអញ្ចឹងខ្ញុំគិតមើលសិនដែលពុយបិសាចចង់បានសុមិញ្ញានេះទៅព្រោះវាមានសមត្ថភាពចុះកិច្ចសន្យាលោកម្ចាស់រយៈពេល10ឆ្នាំប្រើប្រាស់វាបានល្អលោកឈ្មោះបៃសឹងមែនទេថ្ងៃក្រោយឆាប់ហៅខ្ញុំលោកម្ចាស់ទៅស្ដាប់តែចម្លែកណាស់ថ្ងៃក្រោយហៅខ្ញុំចេញសេចចេញចុះល្អល្អតាំងពីព្រឹកមកទល់ពេលនេះខ្ញុំមិនទាន់បានហូបអីទេបំណងប្រាថ្នាខ្ញុំពេលនេះគឺចេញតែហូបអីឲ្យបានឆ្ងាញ់ម្ដងល្អណាស់ល្អណាស់ពេលនេះខ្ញុំឃ្លានខ្លាំងណាស់ពួកយើងឆាប់ចេញទៅរកឲ្យញ៉ាំទៅល្អប៉ុន្តែជើងលោកខ្ញុំអោះខ្ញុំមានមធ្យោបាយអេមានហើយខ្ញុំមានជើងហើយខ្ញុំមានជើងហើយអីបងប៉ៃសឹងនេះមកកាន់ចឹងខ្ញុំដើរកាទេអេអាបានហើយបានហើយប្រាប់ពេលវេលាច្បាស់ត្រឹមត្រូវបានតែ3យាមទេពូកែខ្លាំងណាស់អរគុណបងអាយិនបានហើយពេលនេះសៀវហៅមានជើងហើយពួកយើងនាំគ្នាទៅហូបបាយតៃអាយិនរំរបួលរួចហើយទៅជាមួយគ្នាទៅខ្ញុំមិនទៅទេហ៎មិនទៅទេមិនទៅបងអាយិនពួកយើងត្រូវឃុំចិត្ត100ឆ្នាំទៅហើយទៅញ៉ាំបាយជាមួយគ្នាទៅថាមិនទៅគឺមិនទៅហើយអើហើយពិតជាសង្ហានណាស់សង្ហាមែនតើអ
ម្ល៉េះទេបងស្រីបងសិជីងមកក្រោយហ្នឹងខ្ញុំមិនអីទេតៃអេហេតុអីនៅទាំងនេះខាញ់ពួកលោកហើយក៏គ្មានប្រតិកម្មអញ្ចឹងមិននេះខ្ញុំប្រាប់វិជាសិលមួយគឺវិជាសិលខ្លាញ់ម្លំក្រៅពីប្រាវាក្រៅពីលោកម្ចាស់ទៅអ្នកផ្សេងមើលមកពួកជើងមិនខុសពីអ្នកដទៃទេពួកលោកជាវិជាសិលច្រើនណាស់មែនទេអាចបង្រៀនខ្ញុំបានទេមនុស្សបើចង់រៀនវិជាសិលត្រូវហាត់ឲ្យខ្លាញ់ទៅជាមនុស្សទីផ្សិននោះជាផ្លូវដែលលំបាកបំផុតយកលោកកំរៀនអីពួកជើងធ្វើជាដៃស្ដាំដៃឆ្វេងម្ចាស់ស្រីទៅម្ចាស់ស្រីមិនចាំបាច់រៀនទេសบายមែនអីជិនជប់ទៅបានទេបានន័យថាថ្ងៃនេះគេគឺជាអ្នកធ្វើបាបខ្ញុំអីជិនត្រូវឃុំនៅ100ឆ្នាំចាត់គេនៅក្តៅគ្រោះថ្នាក់ណាប្រយ័ត្នពីគេតែតើជាតៃអរគុណបងសុំតាមសម្រួលតៃម៉ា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 ឆាប់ហូបតៃឆ្ងាញ់ណាស់ឈ្ងុយណាស់មួយនេះគ្រប់គ្នាកុំញ៉ាំខ្ញុំចូលចិត្តជាងគេឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់Thank you.
ដល់ហើយអេអេបាយសឹងថ្ងៃនេះអរគុណលោកហើយអរគុណខ្ញុំអឺក្រៃលឹងចេញខ្ញុំហូបបាយមែនទេខ្ញុំអត់មានប្រាក់ទេខ្ញុំក៏គ្មានប្រាក់ដែរមើលមកខ្ញុំធ្វើអីខ្ញុំគ្មានប្រាក់ទេគ្មានប្រាក់នាំគ្នាមកហូបបាយនៅហាងហ្វឹងយ៉ាងទីនៅជាហាងផ្លែបំផុតក្នុងរាជធានីខ្ញុំមិនបានគិតច្រើនទេអេក្រែងពួកលោកចេះសិលមែនទេជួយប្រាក់ចេញមកនេះជាការបោកប្រាស់ឬបែបនេះខ្ញុំមិនអាចធ្វើបានទេគ្រាន់តែជួយប្រាក់បន្តិចក៏ធ្វើមិនបានដែរកាលពីមុនពូជឹងធ្វើរឿងអាក្រក់ច្រើនពេកទើបត្រូវជាប់ឃុំបែបហ្នឹងថ្ងៃក្រោយមិនថាតិចឬច្រើនពូជឹងមិនធ្វើចឹងទេអើយអញ្ចឹងខ្ញុំជាចង្កេងអត់ប្រេងដូចជាពួកលោកមកធ្វើអីក្រៅពីរឿងខុសគុណធម៌ពូជឹងអាចធ្វើឲ្យម្ចាស់ស្រីបានមិនបាននិយាយគុណធម៌ស្អីទេវាស៊ីបានទេពេលនេះក៏យ៉ាងម៉េចអ៊ីជិនចង់ទៅណាគ្មានប្រាក់ឲ្យគឺត្រូវទៅហើយនេះមិនមែនជាលើកទី1ឯណាអេអេតែអេអេណែអីឆាប់ឡើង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 តកែឲ្យឆាប់ឡើងមកពួកគេហូបបាយរួចហើយមិនឲ្យប្រាក់ទេកូនជ្រះវិចិត្រកោនិញស្អីគេទៅប្រកួតរះវិចិត្រកោ情难寄，屏风
却锁不住心魔，哪怕修行千年，一朝好景